សួស្តីប្រិយមិត្តជាទីគោរពរាប់អានថ្ងៃនេះខ្ញុំសូមលើកយកនៅសុភាសិតអប់រំខ្មែរមួយដើម្បីយកមកចែកជូនប្រិយមិត្តអ្នកស្ដាប់ទុកគ្រាន់ជាការកម្សាន្តហើយក៏ជាចំណេះដឹងមួយទៀតដើម្បីឲ្យមនុស្សគ្រប់រូបចេះត្រឹមថ្លែងនិងបែងចែកការងារណាដែលគួរយកនិងការងារណាដែលគួរជៀសវាងសុភាសិតខ្មែរមួយនេះគឺមានចំណងជើងថាគោដំបៅខ្នងក្អែកហើររំលងរំសាយកន្ទុយបាទតើប្រិយមិត្តយល់យ៉ាងណាដែរចំពោះសុភាសិតខ្មែរមួយនេះសុភាសិតខ្មែរមួយនេះគោលបំណងបង្កើតឡើងគឺដើម្បីធ្វើជាកញ្ចក់ឆ្លុះបញ្ចាំងដ៏មុតស្រួចមួយដើម្បីអង្កេតមើលចិត្តសាស្ត្ររបស់មនុស្សជាពិសេសចិត្តលក្ខណៈរបស់បុគ្គលដែលបានប្រព្រឹត្តកំហុសឬមានរឿងលាក់កំបាំងដែលខ្លួនបានប្រព្រឹត្តជាច្រើនហើយសុភាសិតមួយនេះមានអត្ថន័យប្រៀបធៀបយ៉ាងជ្រាលជ្រៅនៅក្នុងសង្គមខ្មែរយើងបច្ចុប្បន្នបាទប្រិយមិត្តយល់ពាក្យថាគោដំបៅខ្នងប្រៀបបានទៅនឹងបុគ្គលដែលមានទោសមានកំហុសឆ្គងនិងបានលាក់បាំងនៅរឿងអាស្រូវណាមួយនៅក្នុងជីវិតពាក្យថាដំបៅគឺតំណាងឲ្យមនសិការមិនស្ងប់ឬការឈឺចាប់ដែលកើតឡើងពីទង្វើអាក្រក់របស់ខ្លួនចំណែកឯពាក្យថាក្អែកហើររំលងតំណាងឲ្យសកម្មភាពឬសម្ដីធម្មតារបស់អ្នកដទៃដែលពុំមានបំណងសំដៅទៅលើបុគ្គលនោះឡើយក្អែកគ្រាន់តែហើរឆ្លងកាត់ឬមនុស្សគ្រាន់តែនិយាយរឿងផ្សេងប៉ុណ្ណោះចំណែកឯពាក្យថារំសាយកន្ទុយជាប្រតិកម្មរបស់គោដែលមានការភ័យខ្លាចភ្លាមៗដោយគិតថាក្អែកនឹងចុះមកចឹកដំបៅរបស់ខ្លួនសម្រាប់មនុស្សគឺការលៀងខ្លួនឬការភ័យស្លន់ស្លោនឹងការតបតភ្លាមឬការបញ្ចេញអាការៈខុសពីធម្មតាដែលគាត់ធ្វើជារៀងរាល់ថ្ងៃពីព្រោះគិតថាអ្នកដទៃកំពុងតែប៉ះពាល់ទៅដល់រឿងកំហុសលាក់បាំងរបស់គាត់សុភាសិតមួយនេះពន្យល់យ៉ាងច្បាស់បន្ថែមទៀតអំពីអារម្មណ៍ឬអាកប្បកិរិយាឬឥរិយាបថរបស់មនុស្សយើងនៅពេលដែលប្រព្រឹត្តទង្វើណាមួយមិនគួរគប្បីទៅកាន់នរណាមួយបុគ្គលដែលមានរឿងអាស្រូវលាក់បាំងតែងតែមានភាពរសើបខ្លាំងចំពោះព័ត៌មាន